បាទសួស្តីពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រុយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនជួយសន្តាប់នៅវីដេអូបងប្អូនបន្តិចទៅបាទហើយអ្នកដែលក៏អត់ទាន់ Subscribe ជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយជួយចុច Like ផងណាបងប្អូនណាដើម្បីជាការគាំទ្រនៅការធ្វើតម្រុយរបស់បងប្អូនបាទអញ្ចឹងកាលពីម្សិលមិញណាបងប្អូនណាបាទអញ្ចឹងវាបានលទ្ធផលល្អប្រសើរដែរកាលពីម្សិលមិញប៉ុន្តែវាស៊ីលេខមួយលេខណាបងប្អូនណាបាទចំពោះលេខដែលបងប្អូនឲ្យកាលពីម្សិលមិញបាទចំពោះម៉ោង 4:30 នាទីគឺវាចេញ43ណាបងប្អូនណាបាទចំពោះកាលពីម្សិលមិញគឺចេញ43ប៉ុន្តែបងប្អូនលេខដែលបងប្អូនតម្រូវដែលបងប្អូនឲ្យគឺវា42បាទអញ្ចឹងភាគច្រើនលេខដែលបងប្អូនឲ្យភាគច្រើនវាឡើងមួយក្របណាបងប្អូនណាបាទភាគច្រើនគឺវាឡើងមួយក្របបាទហើយចំពោះលេខអូសខ្ទង់បាទគឺវាអូសបាទចូលខ្ទង់40កាលពីម្សិលមិញម៉ោង 4:30 នាទីបាទហើយចំពោះម៉ោង6បាទគឺវាអត់បានចូលខ្ទង់ទេណាបងប្អូនបាទអធិស្ឋានបាទហើយចំពោះលេខបាទ58នេះគឺវាចេញត្រឡប់បាទចំពោះម៉ោង 4:30 ម៉ោង 6:30 នាទីវាចេញ85ប៉ុសសេណាបងប្អូនណាអញ្ចឹងស្ដាយមែនទែនកាលពីម្សិលមិញបាទអញ្ចឹងចំពោះការតម្រុយដែលបងប្អូនឲ្យបងប្អូនយកទៅលេងកាលពីម្សិលមិញគឺវារៀងគួរសមបងប្អូនបាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់ចូលចិត្តបាទលេងតម្រុយឆ្នោតគឺគាត់អាចបាទមើលនៅការធ្វើតម្រុយរបស់បងប្អូនបានហើយចំពោះបងប្អូនអ្នកដែលគាត់ចង់បានលេងល្អៗប្រចាំថ្ងៃគាត់អាចតាក់ទងតាមរយៈប្រព័ន្ធ Facebook ណាបងប្អូនណាឬក៏លេខទូរស័ព្ទនៅខាងក្រោមនេះបាទអញ្ចឹងបងដាក់ logo ឲ្យបងប្អូនមើលបន្តិចនៅលើអេក្រង់នេះណាបាទចំពោះ Facebook បងប្អូនអញ្ចឹងបងប្អូនកុំឲ្យបងប្អូនក៏រងចាំយូរយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី26ទាំងអស់គ្នាបាទបងប្អូនចំពោះតម្រុយថ្ងៃនេះបាទថ្ងៃទី26បាទតម្រុយឆ្នោតបងប្អូនគឺមានម៉ោង4និងម៉ោង6ជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនអាចយកទៅលេងបានណាបងប្អូនណាសម្រាប់បងប្អូនអ្នកដែលគាត់ចង់លេខល្អៗប្រចាំថ្ងៃលេខពិសេសលេខបុកក៏អាចតាក់ទងចូលជាសមាជិកហើយបងប្អូននឹងបញ្ជាក់ប៉ុស្តិ៍ជូនជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនសម្រាប់អ្នកដែលគាត់មើល YouTube គាត់មានលេខក្របណាបាទគាត់មានលេខក្របលេខអញ្ចឹងបងប្អូនកុំឲ្យបងប្អូនគាត់ទៅរងចាំយូរបាទអញ្ចឹងថ្ងៃនេះគឺមាន4ក្របជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនសុំហៅតែម្ដងណាបងប្អូនណាបាទគឺមាន16បាទ08 6គាត់បាទនឹង32ណាបងប្អូនណា32បាទហើយចំពោះលេខអូសបាទម៉ោង4គឺអូស0បាទម៉ោង6អូស6ណាបងប្អូនណាបាទម៉ោង6អូស6ហើយចំពោះលេខ3ខ្ទង់បាទគឺមាន083បាទនឹង162បាទពីក្របនេះណាបងប្អូនណាបាទគុណត្រឡប់បូកប៉ុសផងបាទហើយចំពោះលេខពិសេសថ្ងៃនេះគឺមានបាទ16បាទនឹង6គាត់បាទគឺមាន2ក្របនេះហើយដោយបងបានជម្រាបខាងលើណាបងប្អូនណាដែលគាត់ចង់តាក់ទងបងសេវាអាចតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏ប្រព័ន្ធ Facebook បាទខាងក្រោមនេះបាទចឹងអរគុណច្រើនណាបងប្អូនចំពោះការតាមដាននៅការធ្វើតម្រុយរបស់បងប្អូនបាទយើងជួបគ្នានៅវីដេអូក្រោយទៀត